ក្រសួងនឹងចាត់វិធានការតឹងរឹងលើការប្រើប្រាស់ស្លាកលេខសម្គាល់យានជំនិះមិនត្រឹមត្រូវដែលប៉ះពាល់ដល់សណ្តាប់ធ្នាប់សុវត្ថិភាពសង្គមនិងប៉ះពាល់ដល់ការប្រមូលចំណូលថវិកាជាតិក្រសួងសាធារណការនិងដឹកជញ្ជូននៅព្រឹកថ្ងៃទី20ខែមេសាឆ្នាំ2024បានចេញសេចក្តីជូនដំណឹងស្តីពីការប្រើប្រាស់ស្លាកលេខសម្គាល់យានជំនិះមិនត្រឹមត្រូវដែលប៉ះពាល់ដល់សន្តិសុខសណ្តាប់ធ្នាប់សុវត្ថិភាពសង្គមក្រោយបានសង្កេតឃើញថានាពេលកន្លងមកមានរថយន្តមួយចំនួនបានប្រើប្រាស់ប័ណ្ណសម្គាល់យានជំនិះឬផ្លាកលេខសម្គាល់យានជំនិះមិនត្រឹមត្រូវជាពិសេសកាលពីពេលថ្មីៗនេះមានរថយន្តចំនួន3គ្រឿងបានពាក់ស្លាកលេខសម្គាល់យានជំនិះคล้ายๆដែលមិនបានចុះបញ្ជីត្រឹមត្រូវនៅក្រសួងសាធារណការនិងដឹកជញ្ជូនហើយបាននឹងកំពុងធ្វើចរាចរណ៍លើដងផ្លូវនិងបានបង្ហោះចែកចាយព័ត៌មាននៅលើបណ្ដាញសង្គមរួមមានស្លាកលេខកម្ពុជា OS 1994កម្ពុជាហៀងរៈនិងកម្ពុជា1 KU សុនករណីនេះបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមជាពិសេសប៉ះពាល់ដល់ការប្រមូលចំណូលថវិកាជាតិទាំងមូលយោងតាមមាត្រា78នៃច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនិងអនុក្រឹត្យលេខ73អនុក្រមបកចុះថ្ងៃទី3ខែមិថុនាឆ្នាំ2019ស្ដីពីការចុះបញ្ជីផ្ដល់ប័ណ្ណសម្គាល់យានជំនិះនិងបំពាក់ស្លាកលេខសម្គាល់យានជំនិះបានកំណត់ថាជនណាដែលចរាចរណ៍យានជំនិះដោយប្រើប្រាស់ប័ណ្ណបើកបរប័ណ្ណសម្គាល់យានជំនិះស្លាកលេខសម្គាល់យានជំនិះឬលិខិតអនុញ្ញាតផ្សេងៗដោយដឹងថាជាឯកសារឬវត្ថុคล้ายๆត្រូវផ្ដន់ទាទុះតាមបញ្ញត្តិមាត្រា630បទប្រើប្រាស់ឯកសារសាធារណៈคล้ายនៃក្រមព្រហ្មទណ្ឌចំពោះអ្នកคล้ายបន្លំបានបើកបរបានសម្គាល់យានជំនិះផ្លាកលេខសម្គាល់យានជំនិះឬលិខិតអនុញ្ញាតផ្សេងៗត្រូវផ្ដន់ទាទុះតាមបញ្ញត្តិមាត្រា629នៃក្រមព្រហ្មទណ្ឌក្នុងន័យទប់ស្កាត់ករណីបែបនេះកើតមានសារជាថ្មីម្ដងទៀតក្រសួងសាធារណការនិងដឹកជញ្ជូនសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាចូលរួមគោរពច្បាប់ទាំងអស់គ្នានិងមិនត្រូវចរាចរណ៍យានជំនិះដោយប្រើប្រាស់ឯកសារឬវត្ថុคล้ายប្រើប្រាស់ស្លាកលេខឆ្នៃប្រឌិតឬតុបតែងបន្ថែមដែលធ្វើឲ្យបាត់លក្ខណៈសម្គាល់ជាពិសេសឆ្នៃប្រឌិតស្លាកលេខពីសង្កសីឬលោហៈធាតុផ្សេងៗយកទៅបំពាក់លើយានជំនិះរបស់ខ្លួនដែលផ្ទុយនឹងច្បាប់នៃព្រះរាជាណាចក្រកម្ពុជាក្រសួងក៏បាននឹងកំពុងរៀបចំបំពាក់បច្ចេកវិទ្យាថ្មីៗបន្ថែមទៀតដើម្បីរួមចំណែកទប់ស្កាត់ភាពមិនប្រក្រតីនៃយានជំនិះក៏ដូចជាដើម្បីថែរក្សាស្ថិរភាពសុវត្ថិភាពនិងសន្តិសុខសង្គមផងដែរទន្ទឹមនឹងនេះក្រសួងសាធារណការដឹកជញ្ជូននិងសហការជាមួយក្រសួងមហាផ្ទៃព្រមទាំងអាជ្ញាធរពាក់ព័ន្ធដើម្បីចុះពិនិត្យតាមដងផ្លូវនិងចាត់វិធានការតឹងរឹងចំពោះជនល្មើសតាមផ្លូវច្បាប់ជាធរមាន Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia